នោះចោលទៅណានោះអត់ទេចោលឲ្យទឹកសយហ្នឹងនេះកាប់ដីដាក់អាងប្រកងគេកាប់ចឹងគេកាប់អត់ដឹងលើចោលអញ្ចឹងគេប្រើដីលើវារឹងជីជីណាគេកាប់បោកវាចោលមួយជាន់ទៅគេកាប់អាក្រមដាក់ចាក់កដាលដេញហ្នឹងដាក់ដេញណានេះដាក់ដីចូលអាងបកងណាត្រាត្រាចាក់ចាក់ចំកដាលអាសំខាន់កុំឲ្យលឹកឈើនោះបុកកស៊ូបានហើយបុកធ្លីកស៊ូអត់វាកាប់ដីបាត់បាត់ផងនេះកុំឲ្យយកដីលើហើយយើងធ្វើអាងកងដាក់ដីកុំឲ្យស្អុយមានជាតិជីវិតកាប់យកក្រោមក្រោមនេះនឹងបកលើចោលតង់ចូលដាច់លើបោះយកអូនណាដាច់ដាច់ដាច់ស្កាត់ភ្លឺក្រោមនេះអាងចំកងយើងដាក់ដីចូលមិនមិនបានដាក់ដីឥឡូវដាក់ដីចូលខ្ញុំកុំកាប់ដាក់បាទណាដីចឹងមកចាំបកងដល់ដាក់ដីចឹងអត់អត់មានបញ្ហារឿងងាប់ឯងចាំវា 90% ដែលរស់អត់ណាស់មិនជោគជ័យណាអាដាក់ដីថ្ងៃនេះគាត់ដាក់ដីសិនណាគេមិនដាក់ស្រូវដាក់អីចាំខោមកទៀតដាក់ដីរួចយើងវេចឲ្យស្មើទឹកមកចានេះដាក់ទឹកឲ្យមុនទេបានវេចចឹងអំណោយធម្មតាវាស្មើទៅបានហើយទុកប្រឡោះគៀនគៀនទុកដាលទុកបូមទឹកចាក់ត្រីចាក់កងទុកដាក់ច្រែងដាក់ច្រែងពុំទៀនទុកដាក់គៀនគៀនដើម្បីវាដេកទៀតឡើងថ្ងៃឡើងក៏វាដេកនេះចង់ចិត្តហើយមិនអានគេចិត្តរៀបចំស្ទូងស្រូវអឺនេះចាប់ដើមស្ទូងស្រូវវាមានទៅវាមិនថាដាក់ដីខ្ញុំទុំភ្លាមទេគាត់ថានេះខ្ញុំធ្វើជាវីដេអូអញ្ចឹងខ្ញុំដាក់ភ្លាមទុំភ្លាមឲ្យមើលក៏ដាក់ទៅខ្លាចចាំយូរចប់អានេះខ្ញុំទុំក្រោយខ្ញុំដាក់ចោអឺកប៉ោកដាក់ព្រីព្រីតាមគិនគិនហ្នឹងហើយកប៉ោកក៏ដែរទៅហើយទៅហើយចោក៏បានដែរខ្ញុំកប៉ោកហើយចោនេះចោអញ្ចឹងបាក់ប្រដាប្រដាទៅជុំវិញនេះមកយើងដាំស្រូវកដាលយ៉ាងហើយដាក់ចោចគៀនគៀនតើប្រហែលជាមួយអាទិត្យទឹកថ្លាឆ្វង់អានេះនេះចោចរួចរងជុំស្រូវហើយហើយដាក់បូមទឹកដាក់តាមអាទិត្យទៅលេងកូនចូលបានអូពេលជីកជីកឆោជីកយ៉ាងម៉េច